តែតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងថាសមិទ្ធផលជាច្រើនដែលបង្កើតឡើងដោយគណៈបកប្រជាជនកម្ពុជាមិនអាចសម្រេចបានដោយគ្មានការគ្រប់គ្រងឥតឈប់ឈរឥតងាករេនិងទាន់ពេលវេលារបស់មិត្តជននោះឡើយការអះអាងរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងតាមរយៈលិខិតមួយនៅថ្ងៃទី2ខែកក្កដាឆ្នាំ2021ដែលជាការឆ្លើយតបទៅនឹងលិខិតរបស់លោកប្រធានាធិបតីចិនស៊ីជីងពីងអគ្គលេខាធិការនៃគណៈកម្មាធិការប្រចាំបកកុម្មុយនីសចិនកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2021ដែលបានផ្ញើសារជូនសម្ដេចអបអរសាទរដល់ខួបលើកទី70នៃការបង្កើតគណៈបកប្រជាជនកម្ពុជានៅក្នុងលិខិតដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ជូនលោកប្រធានាធិបតីចិនថាគណៈបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងដោយប្រជាជននៅក្នុងគោលបំណងប្រយុទ្ធប្រឆាំងទៅនឹងរបបអាណានិគមនិយមសម្ដៅទាមទារឯករាជ្យជាតិនៅក្នុងរយៈពេល7ទសវត្សរ៍កន្លងមកនេះគណៈបកប្រជាជនកម្ពុជាបានបំរើផលប្រយោជន៍ប្រជាជននិងបាននាំមកនូវសមិទ្ធផលដ៏អស្ចារ្យជាច្រើននៅក្នុងបុព្វហេតុកសាងនិងថែរក្សាសន្តិភាពសន្តិសុខស្ថិរភាពនិងការអភិវឌ្ឍលើគ្រប់វិស័យសមិទ្ធផលទាំងនេះមិនអាចសម្រេចបានដោយគ្មានការគ្រប់គ្រងឥតឈប់ឈរឥតងាករេនិងទាន់ពេលវេលារបស់មិត្តជននោះឡើយនៅក្នុងសារលិខិតរបស់ខ្លួនសម្តេចតេជោហ៊ុនសែនបានសម្ដែងនូវភាពរីករាយជាខ្លាំងដែលបានសង្កេតឃើញពីការរីចម្រើននៃទំនាក់ទំនងនិងការប្រស្រ័យតាក់ទងយ៉ាងជិតស្និទ្ធរវាងគណៈបកទាំងពីរសម្ដេចបានបញ្ជាក់ថាដោយផ្អែកទៅលើការជឿជាក់ផ្នែកនយោបាយនិងការគ្រប់គ្រងគ្នាទៅវិញទៅមករបស់គណៈបកយើងទាំងពីរខ្ញុំមានជំនឿយ៉ាងមុតមាំថាទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធដែលមានស្រាប់រវាងកម្ពុជានិងចិននឹងត្រូវបានពង្រឹងនិងពង្រីកបន្ថែមទៀតនៅក្នុងឆ្នាំខាងមុខជាមួយគ្នានេះសម្ដេចបានអះអាងថាគណៈបកប្រជាជនកម្ពុជាត្រៀមខ្លួនរួចជាស្រេចនៅក្នុងការធ្វើយ៉ាងណាជិតស្និទ្ធជាមួយនឹងគណៈបកកុម្មុយនីសចិនដើម្បីជំរុញកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសយើងទាំងពីរនិងរួមគ្នាកសាងសហគមន៍វាសនារួមកម្ពុជាចិនសម្រាប់ផលប្រយោជន៍ជាក់ស្ដែងរបស់ប្រទេសនិងប្រជាជនយើងទាំងពីរក៏ដូចជាដើម្បីសន្តិភាពស្ថិរភាពនិងវិបុលភាពក្នុងតំបន់និងពិភពលោក។